ចាជម្រាបសួរថ្ងៃនេះនាងខ្ញុំសូមបង្ហាញអំពីវិធីផលិតទឹកកបុងពីគ្រឿងផ្សំតែពីរមុខដែលមាននៅក្នុងផ្ទះបាយដើម្បីបានទទួលនៅវីដេអូថ្មីៗលោកអ្នកអាចចុចសាប់ស្ក្រាប់យូធូបឆាណែលរបស់នាងខ្ញុំឈ្មោះសុកសំផស្សកម ចាហើយនឹងគេហាត់ទំព័រមួយទៀតឈ្មោះអ៊ំនីវ័រខុកបុក.com ចាវិធីសាស្ត្រទី1នឹងខ្ញុំមានចិញ្ចៀនតូចមួយមានកែវមួយបងប្អូនអាចប្រើចានក៏បានដែរព្រោះយើងអត់គិតជាមីលីលីត្រទេយើងគិតជាក្រាមចាវ៉ាល់ទឹកចំនួន100ក្រាមខ្ញុំចង់ដឹងថា100ក្រាមវាប៉ុន្មានមីលីលីត្រខ្ញុំឲ្យមើលបន្តិចចា វាល្អៀងណាបើយើងគិតជាមីលីលីត្រតែខ្ញុំអត់គិតជាមីលីលីត្រទេគឺខ្ញុំគិតជាក្រាមចឹងទឹកចំនួន100ក្រាមគឺទឹកម៉ាស៊ីនយើងធម្មតាបន្ទាប់មកខ្ញុំថ្លឹង baking soda ចំនួន 10 ក្រាមចារូបមន្តវាគឺទឹក 100 baking soda 10 នេះគឺជា baking soda ផលិតផលរបស់ប្រទេសជប៉ុន បងប្អូនអាចប្រើ baking soda ផលិតផលរបស់ប្រទេសផ្សេងៗទៅតាមចំណូលចិត្តរបស់បងប្អូនប៉ុន្តែនាងខ្ញុំចង់បញ្ជាក់ថា baking soda ដែលប្រើនៅក្នុងចំណីអាហារមិនមែន baking soda សម្រាប់លាងសម្អាតនោះទេចានាងខ្ញុំមានឆ្នាំងមួយដាក់ទឹកចូលដាក់ baking soda ចូលហើយនាងខ្ញុំកូរវាមិនទាន់បើកភ្លើងទេបងប្អូន baking soda គឺមានចំនួន 2 ប្រភេទគឺ មួយគឺសម្រាប់ប្រើនៅក្នុងម្ហូបមួយទៀតគឺប្រើសម្រាប់សម្អាតប៉ុន្តែ baking soda ដែលប្រើនៅក្នុងម្ហូបអាចប្រើនៅក្នុងការសម្អាតបានដែរឥឡូវខ្ញុំថ្លឹងវាទាំងឆ្នាំងទាំងទឹកនឹងគឺសរុប 631 ក្រាមបន្ទាប់មកខ្ញុំបើកភ្លើងកម្ដៅក្តៅល្មមហើយខ្ញុំកូរវាកូរវាឲ្យរលាយចា ព្រោះពេលដែលយើងកូរមិនទាន់បើកភ្លើងវាអត់រលាយទេ baking soda វាមិនងាយរលាយជាមួយនឹងទឹកធម្មតាទេ បន្ទាប់មកខ្ញុំចាំបន្តិចចាអត់បើកភ្លើងខ្លាំងពេកអត់បើកភ្លើងខ្សោយពេកគឺខ្ញុំចាំបន្តិចសិនយូរយូរម្ដងខ្ញុំកូរវាវាពុះហើយប៉ុន្តែខ្ញុំចង់ឲ្យវាពុះចូលខ្លាំងទោះតែពុះចូលខ្លាំងបើខ្ញុំអាចបិទភ្លើងបានចាបងប្អូនបើសិនជាបងប្អូនចង់មើលព័ត៌មានលម្អិតអាចចូលទៅគេហទំព័រទាំងពីរដែលនាងខ្ញុំបានបង្ហាញ តាំងពីដើមទីមកអាចដឹងព័ត៌មានកាន់តែច្បាស់អំពីវិធីសាស្ត្រធ្វើទឹកកបងនេះចានេះយើងហៅថាវិធីសាស្ត្រធ្វើទឹកកបងចាជាលក្ខណៈគ្រួសារនៅពេលដែលយើងដើររកទិញទឹកកបងពីផ្សារបានសារធាតុនៅក្នុងទឹកកបងនេះគឺវាមិនខុសអីអំពីទឹកកបងដបដែលយើងទិញពីផ្សារនោះទេឥឡូវនេះវាក្តៅយើងកំប៉ះពាល់វាចាំតែជាក់បានប៉ះដូចខ្ញុំអញ្ចឹង ពេលតិចយើងប៉ះបានហើយចាពេលក្តៅយើងទុកវាសិនទៅឲ្យវាតិចតិចហើយយើងថ្លឹងវាឡើងវិញព្រោះមុននឹងយើងបើកភ្លើងមិញយើងថ្លឹងឃើញ 631 ក្រាមឥឡូវយើងកូរវាលើភ្លើងហើយតិចហើយយើងថ្លឹងទាំងឆ្នាំងម្ដងទៀតឃើញ 593 ក្រាមចាអញ្ចឹងបានន័យថាបរិមាណវាបានថយចុះ បងប្អូនត្រូវចាំថាយើងថ្លឹងទាំងឆ្នាំងថ្លឹងទាំងលបាយណាមុននឹងយើងដាក់ដាំលើភ្លើងបន្ទាប់មកដាំហើយទុកឲ្យតិចទៀតថ្លឹងទាំងឆ្នាំងថ្លឹងទាំងទឹកនឹងម្ដងទៀតហើយពេលដែលវាឃើញបរិមាណថយយើងត្រូវថែមទឹកធម្មតាទឹកម៉ាស៊ីនយើងដាក់ចូលវិញចាបងប្អូនដាក់ឲ្យបាន 631 ក្រាមវិញបងប្អូនត្រូវប្រយ័ត្នត្រង់ចំណុចនេះកុំឲ្យដាក់លើ ចាដាក់លើគឺខូចហើយលបាយរបស់វាខុសរូបមន្តចាវាបានផ្លាស់ជាទឹកអាល់កាឡាំងហើយចានៅពេលនេះគឺខ្ញុំដាក់វាចូលទៅក្នុងកែវដែលមានជ័រអត់ឲ្យខ្យល់ចូលទេជ័រនៅនឹងមាត់គម្របវាបងប្អូនត្រូវរកកែវកញ្ចក់ដូចខ្ញុំអញ្ចឹងហើយជាប្រភេទកែវ ដែលមានជាប់បិទកុំឲ្យខ្យល់វាចូលចាវាចូលក៏ចូលក៏ប៉ុន្តែយើងព្យាយាមរកកៅដែលមិនឲ្យវាខ្យល់ចូលចា
ព្រោះវាជាសារធាតុគីមីចំណីអាហារដូចនេះហើយយើងប្រើសារវាទុកឲ្យបានត្រឹមត្រូវចា៎នៅក្នុងចង្ក្រានបាយគឺយើងគួរតែដាក់សញ្ញាអីឬក៏ដាក់កន្លែងណាដែលផុតពីដៃក្មេងចា៎ពីព្រោះវាជាសារធាតុគីមីចំណីអាហារយើងប្រើតិចតួចនៅក្នុងម្ហូបអាហារបានប៉ុន្តែបើយកមកផឹកឬក៏យកមកប្រើច្រើនតែម្ដងចូលទៅក្នុងខ្លួនយើងវាអាចប៉ះពាល់ដល់សុខភាពយើងចា៎ ឯគ្រោះថ្នាក់ដែរខ្ញុំសរសេរការបរិច្ឆេទនៅលើចាស់ស្គុតមួយហើយដាក់សញ្ញាក្បាលខ្មោចដើម្បីយកទៅបិទនៅលើដបនេះដើម្បីកុំឲ្យម៉ែក្មេកឬក៏ប្តីខ្ញុំឬក៏កូនខ្ញុំគាត់ច្រឡំស្មានតែទឹកឬក៏ស្រាអីចឹងទៅគាត់ប៉ះពាល់គាត់ផឹកគាត់អីចាខ្ញុំក៏បានប្រាប់ពួកគាត់ដែរប៉ុន្តែជិះវៀងពួកគាត់ផ្លេកគឺខ្ញុំបិទសញ្ញានេះបន្ថែមចំពោះលបាយនេះសូលូសិននេះ គឺអត់មានexpire ទេបានន័យថាអត់មានdelay ហួសការកំណត់ទេយើងអាចប្រើបានរហូតប៉ុន្តែខ្ញុំណែនាំឲ្យលោកអ្នកធ្វើតែបន្តិចបន្តួចប៉ុណ្ណោះសម្រាប់ប្រើក្នុងផ្ទះបាយពេលយើងត្រូវការយើងអាចធ្វើថែមបន្តទៀតបានជៀសវាងមានគ្រោះថ្នាក់ចាគេប្រើប្រាស់យកច្រឡំប្រើប្រាស់ចាវិធីសាស្ត្រទី2 ចាវិធីសាស្ត្រទី2គឺនាងខ្ញុំមានថាសដុតនំមួយហើយនឹងកដាស់លុយមីញោមខ្ញុំដាក់ពីលើថាសដុតនំបន្ទាប់មកគឺខ្ញុំយក baking soda បងប្អូនដាក់ប្រមាណក៏បានដែរbaking soda ដែលប្រើលើចំណីអាហារបងប្អូន ដែលបងប្អូនច្រើនតែដាក់នៅក្នុងម្សៅដាក់ធ្វើចានិយាយទៅគឺដាក់លើម្ហូបអាហារដែលយើងចំណាំតែដាក់ច្រើនប្រើជាប់ជាប្រចាំហ្នឹងគឺយើងយកមកដុតវាចាប៉ុន្តែមុននឹងដាក់ដុតហ្នឹងគឺយើងត្រូវតែពង្រាយវានៅលើថាសឲ្យបានស្ដើងស្ដើងបន្តិចមកបងប្អូនដាក់ប្រមាណក្រាមក៏បានដែរប៉ុន្តែខ្ញុំណែនាំឲ្យយើង ចាធ្វើតែបន្តិចបន្តួចសម្រាប់ទុកប្រើប្រាស់ជាលក្ខណៈគ្រួសារបានហើយព្រោះវាមានលក្ខណៈថាពណ៌សបើយើងធ្វើច្រើនពេកវាអាចច្រឡំយើងទុកនៅក្នុងផ្ទះបាយទៅច្រឡំស្ករសច្រឡំអំបិលអីទៅវាអាចគ្រោះថ្នាក់អញ្ចឹងបងប្អូនធ្វើបន្តិចបន្តួចបន្តិចបន្តួចចាទុកប្រើប្រាស់ទៅចាឥឡូវនេះគឺខ្ញុំកម្ដៅអូវិនទៅកម្ដៅ 250°C ហើយ 60 នាទី ហើយ គឺ ខ្ញុំ លើក វា មក ទុក ឲ្យ ត្រជាក់ បន្តិច ហើយ ខ្ញុំ ប្រើ កែវ ចា ខ្ញុំ ប្រើ កែវ តូច ចា ដែល មាន ជ័រ នៅ នឹង ជាប់ គម្រប វា ដើម្បី កុំ ឲ្យ ខ្យល់ វា ចូល ទៅ ក្នុង កែវ ចា បងប្អូន បើ អត់ មាន កែវ ដូច ខ្ញុំ ជិះ ព្យាយាមរត់ថងឲ្យច្រកហើយចាំដាក់ចូលក្នុងកែវក៏បានដែរគឺយើងមិនចង់ឲ្យខ្យល់ចូលទេចាវាជាល្បាយដែលយើងបានដុតវាជាម្សៅដែលយើងបានដុតនៅក្នុងអូវិនហើយចាព្រោះយើងដឹងហើយនៅក្នុងខ្យល់វាមានសំណើមមានអីអញ្ចឹងអញ្ចឹងយើងព្យាយាមដាក់ទៅក្នុងកែវដែលស្ងួតចាដែលសារវាត្រជាក់ហើយខ្ញុំចាក់វាចូលទុកចា នេះគឺជាបេកខីងសូដាដែលមានជាតិអាល់កាឡាំងខ្ពស់ចាអញ្ចឹង pH បងប្អូនស្គាល់ទេពាក្យថា pH អាល់កាឡាំងចាបងប្អូនអាល់កាឡាំងវាផ្ទុយនឹងអាស៊ីតណាអញ្ចឹងនៅពេលដែលអាល់ pH ខ្ពស់គឺអាល់កាឡាំងវាខ្ពស់ដែរខ្ញុំសរសេរកាលបរិច្ឆេទដូចដើមដែរខ្ញុំធ្វើថ្ងៃទី22ខែ11ឆ្នាំ2020
hai khiêm đã xin nhà ba khao được nia cứ chia xin nhà kêu thân ác cầm ao miền này na quạt chỉ lắm span đất cỏ xó rồi gõm bờ giờ tập pra cha khiêm có ban tập mà đại khmê khiêm phải đấy khiêm đừng côn khiêm rủi hai đái bên tay khai bộ quạt plek nâu tay chỉ lắm pra được khi đối chân ác khiêm thưa xin nhà cha bằng cao chỉ phạt xin nhà đi tục viết chia kỳ mi chấm nấy à ha bên tai và dương para vi không phải làm tệ tối vì ở bắc bộ sốc cấp hiệp nội tệ ní cứ chia vị thị sát thưa tật cơ bông đọp riếu cứ dương ai chạm bàn para phim phim chấm này ai mà sao dương trâu li tật mà sao mui tật buồn ban này tha bơ mà sao mui sập pria cà phê cứ tật buồn sập pria cà phê mà sao cứ về miền phim miền ao cả lăng chuyện ao cả lăng khắp bốn chiêng là bài tật chà à lâu nít trong thơ nông ngầu dính chẳng hai trong trâu ca tự có bông tại để xa trong tinh bị xa ở bán ở bà tê chụp bốn tự có bông bà tê chụp bốn cái miên lụa tự có bông đáy bàn tay cái lụa chỉ có đống thông thông xâm rạp oi hàng chà hàng mi ra men ấy để cái thơ sơ sai mi ấy nâng cứ cái tinh từng cái đống thông thông chà dù tập pra hình chân bà dương chân pra chỉ lẽ khả nạc rút xác cứ ạc miên ạc đọp tội tê chân dương mình ạc pra bàn tê mình ạc tênh bàn à lâu chân đạm mà sao môi sạp rìa cà phê nâng tức hôn sạp rìa cà phê hay khi em đạm chinh chinh bị kram nâng bây nhầm chân đơn tham phê để khi em lê lại bài nâng chỗ khí biết bà màn kram mà nhưng em khơi đập bì kram chà lê rụi hời tại kram vì mình sống khăn tê bông phá ồn sống khăn cứ tha là bài bà vía cứ mà sao muối chà tật buồn bà bông pha ôn pra sạp rìa bái mà sao môi sạp rìa bái tật buồn sạp rìa bái chà hai bông pha ôn trong pra phẩm màn gram xâm rạp dô tật thuở núm bông pha ôn dô là bài tật đầy dương lia ruột nâng thăng mớ hai dô tật pra lia tật nông mà sao ư được rồi cường nông nè đầy dương chăng chà đã lia chìm mùi bà tay niên khiêm trong mình chạy tha dương pra khăn ông pha thăm màn tạch tuốt cứ vì mình bắt bó sọc phía bố viết chỉ tực cơ bông chà viết sao thiệt nó không tực đầy dương thơ ní cứ đôi tực cơ bông đai phà lật bì rung chạc đài cứ tực cơ bông chà rung chạc cái ác miên tạch nịch xe anh khá tiết cầm tay cứ sao thiệt tực cơ bông cứ đôi khỉa ác bà bàn chà tực cơ bông cứ dương bà không chùm này à hát đầm bè chùm này à hát sốt đầm bì ỏi bò bà chùm này hà vì nâu tài căn bò bàn sát chà hay vì thuở rút chết miên ca càng lòng phong đài bông bà ôn đăng tế thật tức bông kì dô thuở ấy khá cứ dô tự thuở đi chì nồng chăng rư dô tự đạ lia chì môi mà sao xem xênh đầm bây thuở nôm rư thuở sở sai mi chì đàm chà ọc côn chùm rịp lia.